ក្រោយគ.ជ.ប បានបដិសេធការចុះបញ្ជីគណបកឈរឈ្មោះបោះឆ្នោតគណបកភ្លឹងទៀននិងគណបកមហាសាមគ្គីជាតិខ្មែរបានប្រកាសដាក់ពាក្យប្តឹងតវ៉ាទៅក្រមព្រឹក្សាធម្មនុញ្ញតាមនីតិវិធីនៃការដោះស្រាយបណ្តឹងនៅក្រមព្រឹក្សាធម្មនុញ្ញមានដំណើរយ៉ាងណាមកតាមបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023គឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគ.ជ.ប ត្រូវពិនិត្យនិងសម្រេចលើពាក្យសុំចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃបន្ទាប់ពីថ្ងៃទទួលបានពាក្យសុំករណីគ.ជ.ប ពិនិត្យឃើញថាសំណុំលិខិតរបស់គណៈបកនយោបាយណាមួយមិនបានបំពេញតាមលក្ខខណ្ឌឬចំណុចខ្វះខាតគឺគ.ជ.ប ជូនដំណឹងទៅសមីគណៈបកវិញនោះដើម្បីបំពេញបន្ថែមឬកែតម្រូវក្នុងនោះសមីគណៈបកត្រូវបំពេញឬកែតម្រូវលក្ខខណ្ឌដែលខ្វះខាតយ៉ាងយូរ5ថ្ងៃបន្ទាប់ពីថ្ងៃដែលទទួលបានលិខិតជូនដំណឹងរបស់គ.ជ.ប ក្នុងករណីគណៈបកនយោបាយមិនបានបំពេញលក្ខខណ្ឌតាមការកំណត់នេះគ.ជ.ប ត្រូវចាត់ទុកថាគណៈបកនោះបានបោះបង់ការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតដោយគ.ជ.ប នឹងចេញសម្រេចបដិសេធលើការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតតែយ៉ាងណាមិញគណៈបកនយោបាយអាចប្តឹងតវ៉ាទៅក្រមព្រឹក្សាធម្មនុញ្ញក្នុងរយៈពេលយ៉ាងយូរ5ថ្ងៃបន្ទាប់ពីថ្ងៃបានទទួលសេចក្តីសម្រេចបដិសេធរបស់គ.ជ.ប នីតិវិធីនៃការដាក់និងការទទួលពាក្យបណ្តឹងត្រូវអនុវត្តតាមនីតិវិធីរបស់ក្រមព្រឹក្សាធម្មនុញ្ញប៉ុន្តែក្នុងករណីទទួលបានសេចក្តីសម្រេចបដិសេធហើយគណៈបកមិនបានដាក់ពាក្យបណ្តឹងតវ៉ាទៅតាមពេលវេលាកំណត់ទេនោះគឺត្រូវចាត់ទុកថាមិនបានប្តឹងតវ៉ាបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នេះបានកំណត់ថាក្រោយទទួលបានពាក្យបណ្តឹងតវ៉ាក្រុមប្រឹក្សាធម្មនុញ្ញត្រូវពិនិត្យនិងសម្រេចលើពាក្យបណ្តឹងតវ៉ាក្នុងរយៈពេល10ថ្ងៃយ៉ាងយូរប្រសិនបើក្រុមប្រឹក្សាធម្មនុញ្ញយល់ព្រមលើបណ្តឹងតវ៉ាក្រុមប្រឹក្សាធម្មនុញ្ញត្រូវចេញសេចក្តីសម្រេចយល់ព្រមនិងជូនដំណឹងទៅអ្នកប្តឹងតវ៉ានិងបង្គាប់ឲ្យគ.ជ.ប ចុះឈ្មោះគណៈបកក្នុងបញ្ជីបកឈរឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រជាបន្ទាន់ក៏ប៉ុន្តែប្រសិនបើក្រុមប្រឹក្សាធម្មនុញ្ញសម្រេចបដិសេធលើពាក្យបណ្តឹងតវ៉ាគឺមានន័យថានេះជាសេចក្តីសម្រេចចុងក្រោយបិទផ្លូវតវ៉ាក្រោយការដោះស្រាយរបស់ក្រុមប្រឹក្សាធម្មនុញ្ញត្រូវបានបញ្ចប់ជាផ្លូវការគ.ជ.ប ត្រូវបិទផ្សាយបញ្ជីរាយនាមគណៈបកនយោបាយទាំងអស់ដែលបានចុះបញ្ជីគណៈបកឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតតាមមណ្ឌលបោះឆ្នោតរាជធានីខេត្តរបស់គណៈបកទាំងនោះ